បាទខ្ញុំបាទ মাই ក្រ োম កុសុមក្រុមជំរាបសួរបងប្អូនទស្សនិកជនសុប្រជជនទាំងអស់បាទថ្ងៃនេះគឺជាបងវ៉ាន់អ៊ីងបាទដែលគាត់នៅខាលីហ្វ័រញ៉ាហើយគាត់ក៏បានទៅហើយស្រុកខ្មែរសកម្មភាពកັບផ្សេងផ្សេងគឺប៉ាវកួយទៀវបន្តពូស៊ីក្លូហើយនេះក៏គាត់ជួយបងស្រីប្រាក់ស៊ីវនបាទដែលគាត់ទោះនៅម្នាក់ឯងគំសត់វិធានមានទេបងប្អូនយើងទាំងគ្នាក៏បានស្ដាប់ ហើយនឹងឃើញនៅខ្សែវីដេអូទាំងអស់នេះហើយបាទនេះគ្រាន់តែរំលឹកនៅអនុស្សាវរីយ៍ទាំងអស់ដែលគាត់ក compung តែធ្វើកម្មវិធីកន្លងហួសនេះបងអាមពេញហើយនឹងបងវ៉ាន់អ៊ិងផងដែរបាទ compung តែចែកបាយទឹកនំចំណៃទៅដល់កូនក្មេងទស្សនីយភាពទាំងអស់នេះគួរឲ្យមានទឹកចិត្តត្រេកអរចំពោះទឹកចិត្តដ៏ល្អល្អនៃពួកគាត់មែនទេបាទហើយចំណៃខាងនេះវិញ គឺគាត់បានទៅសួរសុកទុកក្មួយស្រីវុត ्ठा បានដែលមានតងុនហើយក៏ប្តីមិនដឹងថាទៅទីណាបាទហើយពូវុតហើយនឹងពុតតាបាននាំបងបានអិនទៅទីនោះហើយបានឃើញនៅជីវិតផុតតែមានសក្តីលម្បាត់យ៉ាងណាខ្លះចំពោះជីវិតដែលក៏កំពុងតែរសនៅបាទដោយគ្មានប្តីហើយនឹងកំពុងតែតងុនទៀតផងបាទតែសំឡាងល្អម្យ៉ាងដែលបានគាត់ទៅជួប ហើយនឹងសួរសុខទុក្ខតែងផ្សេងបានឧបត្ថម្ភនៅថវិការខ្លះៗដើម្បីក៏អោយលំបាកនៅក្នុងការฉลองទុនលីនៅកូននោះបាទហើយមើលឃើញគាត់ថាគាត់មានទឹកមុខរីរាយប៉ុន្តែបងបានអិនក៏មើលទៅគាត់ជាះដែរហើយបាទគឺអនាគតគាត់ណាស់ฉลองកាត់ពីអានីសមុតដើម្បីទៅស្រុកខ្មែរដែលសារមានភាពជាជាចម្ពោះពុទ្ធហើយនឹងបុវត្តបាទហេតុទៅក៏ដូចជាបំណងដែរ ហើយខាងនេះគឺជាលោកយាយ3នាក់ហើយប្រវត្តិធ្លាប់ទៅជួបពីមុនមកឥឡូវហ្នឹងមានសរប្រជួនបានបញ្ជូនថាវិការជួយគាត់ព្រមទាំងបងវ៉ាន់អ៊ិនក៏បានទៅទីនោះផងដែរបាទហើយលោកយាយ3នាក់ក៏មានប្រវត្តិរឿងរាវក្នុងវីដេអូបងប្អូនធ្លាប់ឃើញធ្លាប់ស្ដាប់មកហើយបាទហើយប៉ុន្តែពេលនេះបងវ៉ាន់អ៊ិនចង់ទៅមើលផ្ទាល់ហើយខាងនេះក្មួយជាសុខជាតិដែលបងផលយកទៅវះ នេះដោះនោះបានហើយឲ្យបានក្រាន់បានហើយហើយបងបានអេងបានទៅមើលផ្ទាល់ហើយនឹងជួយឧបត្ថម្ភថវិកាខ្លះខ្លះដើម្បីបង្កើតនូវមកប្របកំឲ្យយ៉ាប់យ៉ាប់ลําบากនៅក្នុងជីវរស់នៅហើយមួយនេះគឺគាត់បានចុះទៅផ្ទាល់ទៅមើលនៅថ្ងៃដៃការឆ្នៃប្រឌិតរបស់ អូនប្រុំបិស្រតបាទអ្នកទាំងអស់គ្នាក៏ដឹងហើយថាប្រពន្ធគាត់បានចាក់ចិញ្ចោលគាត់ហើយនឹងយកកូនមួយអាបយនោះរុពឹសណាស់យកមកទុកជាមួយគាត់ព្រមទាំងគាត់មានជំងឺទៀតផងដែរបាទហើយជំងឺលឺឈាមហើយប៉ុន្តែគាត់ធ្លាប់បើកឡានដូចជាតរៈតัวអីចឹងគេថា x ណាប៉ុន្តែខ្ញុំមិនដឹងថា x នឹងយ៉ាងណាទេបាទហើយគាត់អាចអឺ money good ដែរប្រហែលជា500ដុល្លារក្នុង មួយខែដែរបាទប៉ុន្តែដោយសារចៃដនពពួនគាត់រត់ចោលឲ្យទម្លាក់កូនឲ្យគាត់ព្រមទាំងគាត់មានជំងឺ stroke ទៀតផងបាទទើបគាត់មិនអាចធ្វើអ្វីបានឲ្យឃ្លាក់ខ្លួន តើជាអ្នកឬអេតជាយហើយបានធ្វើនៅដំបូលធ្វើនៅផ្ទះនៅកង់នោះដាក់ឲ្យកូននៅទីនោះដោយសារកូននេះរពឹសពេកมันបានទេបងប្អូនឃើញកូននឹងវាលូតដូចមកខីអញ្ចឹងបាទរពឹសណាស់ហើយអាចៅខៃសឺខ្ញុំក៏រពឹសដែរក្មេងប្រុសគឺរពឹសណាស់គឺក្រឡេកភ្នែកมันបានទេបាទត្រូវតែនឹងឯងរក្សានៅការ មិនអោយដាច់ពីកន្ទុយភ្នែកជានិច្ចបាទហើយឥឡូវនេះបងបានបាទបានចាក់ចែងពីមាតុប្រទេសហើយបានត្រឡប់ទៅឲ្យសាររដ្ឋអាមេរិកវិញប៉ុន្តែរវត់ហើយនិងសភាបបានជូនដំណើរគាត់ទៅដល់ប្រលានយន្តហោះពូជិនតុងនៅឯប្រទេសកម្ពុជាយើងបាទហើយក្នុងការជប់សម្រាប់ នៅទីនេះហើយក៏សម្ដែងសម្ដាល់គ្នាប៉ុន្តែដោយសារជ័យដុនដែលបាទគឺយន្តហោះត្រូវឡើងម៉ោង11ប៉ុន្តែជ័យដុនទៅវិញគេ delay ត្រូវឡើងទៅដល់ម៉ោង2ទើបរវុតហើយនឹងសភាពបានឆ្លៀតនូវឱកាសនេះដើម្បីបដិវត្តន៍នៅទស្សនវិភាពផ្សេងៗអំពីសកម្មភាពផ្សេងៗនៅបង1អេងដែលកំពុងតែរងចាំជើងយន្តហោះដើម្បីត្រឡប់ទៅឯ USA by good California វ three... ិញហើយខ្ញុំបាទក៏เคยនៅសកម្មភាពផ្សេងផ្សេងក៏ឲ្យរវុតហើយនៅសាភៀបបដិទ្ធយកនៅទូសនយភាពនេះដើម្បីផ្សព្វផ្សាយដំណឹងជ្រាបដំណឹងទៅដល់បងប្អូនប្រជាជនទាំងអស់ឲ្យបានជ្រាបជាដំណឹងផងដែរបាទពីថ្ងៃម្សិលមិញគឺថ្ងៃទី14ដែរបងបានបានទៅប្រលានយន្តហោះពូជាងតុងដើម្បីជិះត្រឡប់ទៅឯ USA គឺអเมริกาវិញហើយសូមបងមាននៅសวัสดิភាពនៅក្នុងការធ្វើដំណើរដោយទឹកចិត្តល្អថ្លៃថ្លាប្រកបទៅដោយការមេត្តាណត្តោសោទៅដល់អ្នកដែលខត់ខោយឲ្យមាននៅសេចក្តីសង្ឃឹមខ្លះខ្លះបងខិតខំប្រឹងប្រែងក្នុងវ័យចាស់ជរាហើយក៏បានខិតខំនឹងព្យាយាមការអត់ធន់ជាយន្តហោះទៅដល់ប្រជាខ្មែរហើយចុះ ទៅខេតផ្សេងផ្សេងជាមួយនឹងគូតៈហើយនឹងរវុតផងដែរបងប្អូនទាំងអស់គ្នាក៏បានខুঁញនៅសកម្មភាពដ៏គួរឲ្យរីករាយហើយនឹងទឹកចិត្តដ៏ល្អរបស់គាត់បាទរបស់គាត់មានការជឿជាក់ចំពោះអ வை ដែងរវុតហើយនឹងសិភាពបានធ្វើនៅទីនោះបាទទៅដល់ក៏ដូចជាបំណងរបស់ គាត់មានបាទហើយរដ្ឋសាភិបាលបានជួយចិត្តទុកដាក់នឹងថែទាំគាត់មើលការខុសត្រូវគាត់ក្នុងការធ្វើដំណើរផ្សេងផ្សេងបាទប៉ុន្តែជួនកាលការធ្វើដំណើរនេះអត់បាយទៀតបាទដោយសារគ្មានកន្លែងដើម្បីឈប់ទទួលទានបាយនៅទីនោះ គឺត្រូវមកវិញគឺអត់បាយមួយថ្ងៃទាំងបងម៉ានពេញអីត្រូវរត់ផកកញាំដល់អញ្ចឹងហីបងចង់រៀងនៅបងប៉ុន្តែបងម៉ានពេញមិនតត្រឡប់មកវិញទេហើយត្រឡប់មកវិញតែបងបានអិនដោយសារគាត់នៅទីនោះបានតជាង3អាទិត្យទេគិតទៅគឺថាមើលទៅសកម្មភាពគឺលឿនមែនតនេះហើយគឺគាត់ថា គឺគាត់មូលីរវុតហើយប៉ុន្តែត្រូវចាំទៅដល់មកអ២នោះបាទទៅយន្តហោះមកយន្តហោះអាចចេញដំណើរបានដោយសារមានការប្រកាសដំណើរអេជដើមនេះដោយបូនថ្លៃខ្ញុំនឹងយេនគឺត្រូវជប់នៅញូវយ៉កអស់10ម៉ោងហ្នឹងចាំបាទហើយប៉ុន្តែនៅរយៈពេល២៣ម៉ោងនេះគឺមិនជាការយូរប្រហែលប្រហែលជា៤ម៉ោងនោះគឺថាម៉ោង10 11ម៉ោង12 ម៉ោង1ម៉ោង2អីចឹងទៅបាទវាប្រើជា3ម៉ោងក្នុងការរងចាំមិនយូរប៉ុន្មានទេបាទហើយសូមអរបងបានអីមានដំណើរដោយសុខភាពបាទនេះទៅដល់ទីបញ្ចប់ហើយក្នុងការជួយដំណើររបស់រដ្ឋហើយនិងសុភភាពក៏សូមថ្លែងអំណរគុណយ៉ាងក្រៃលែងចំពោះទឹកចិត្ត បងប្អូនទាំងអគ្នាដែលតែងតែជួយគាំទ្រពួកយើងខ្ញុំបាទគ្មានបងប្អូនទេក៏គ្មាននៅក្នុងសកម្មភាពផ្សេងៗអ៊ីចឹងខ្ញុំបាទបើកไมក្រូហ្វូនឬមកម្បល់ក៏សូមជម្រាបលាមានប្រមាណប៉ុណ្ណេះនិងរត្រឡប់ជួបបងប្អូនសារជាថ្មីទៀតនៅសកម្មភាពថ្មីៗក្នុងខ្សែវីដេអូថ្មីៗបាទក៏សូមសុខសប្បាយទាំងអគ្នាហើយខ្ញុំបាទក៏សូមជុំរៀបលាបាទ